ពេលវេលាដ៏រ៉ូមែនទិកមានបញ្ហាខ្លះអាចកើតឡើងចំពោះអ្នកទាំងពីរឧទាហរណ៍បញ្ហាស្នេហានិងការរស់នៅប្រចាំថ្ងៃរបស់អ្នកជាពិសេសសុភាពរបស់ទាំងអស់សូមកុំមើលស្រាលចំពោះបញ្ហានេះយើងខ្ញុំមានវិធីសាស្ត្រព្យាបាលនិងដោះស្រាយបញ្ហាទាំងអស់នេះជូនដល់បរិយ័តទាំងអស់បានយ៉ាងមានប្រសិទ្ធភាពដើម្បីសុភមង្គលនិងពេលវេលាដ៏រ៉ូមែនទិករបស់លោកអ្នកសូមតាក់ទងមកកាន់លេខទូរស័ព្ទនៅលើកញ្ចក់ទូរទស្សន៍ឬចូលទៅកាន់គេហទំព័រ www.poweroflife.us មនុស្សចាស់និងកូនក្មេងដែលមានបញ្ហាទល់លាមកសូមប្រើឱសថបំពន់សុខភាព LG Asian គឺពិតជាមិនខុសបំណងនោះទេឱសថបំពន់សុខភាព LG Asian មានប្រសិទ្ធភាពនិងរូបមន្តផ្សំពីធម្មជាតិសុទ្ធសាធ 100% ក្រោយពីបានប្រើឱសថបំពន់សុខភាព LG Asian បញ្ហាទល់លាមកក៏បានបាត់អស់ហើយអាចកំណត់ពេលវេលាបាត់ជើងធំជារៀងរាល់ថ្ងៃបានថែមទៀតផង LG Asian បានចូលមកដល់ទីផ្សារដែលជាផលិតផលដោះស្រាយបញ្ហាទល់លាមកLG Asian ធ្វើឲ្យយើងមានសុខភាពល្អក្បាលពោះធំក្បាលពោះយឺតធ្លាក់ក្បាលពោះខ្លាញ់ច្រើនសង្គមចេះតែកើនឡើងទោះបីយ៉ាងណានៅតែមានវិធីដោះស្រាយបានរបបកំហឹងថ្មីវិធីធ្វើឲ្យរាងស្រឡូនកំចាត់ជាតិខ្លាញ់នៅត្រង់ចង្កេះនិងក្បាលពោះរបស់អ្នកបានយ៉ាងមានប្រសិទ្ធភាពនោះគឺ Lolo Skin Nitrate ផលិតផលជំនាញសម្រាប់រាងក្បាលពោះនិងចង្កេះពេលនេះបានដល់ហើយហាលក្ខណៈនៃបន្ទះនេះយឺតខ្លាំងណាស់អាចរំពាត់ចង្កេះបាត់ទាំងមូលក្រោយពេលបានប្រាហើយវាមានការប្រែប្រួលខ្លាំងណាស់ចង្កេះរបស់នាងជីងថយបាន10សង់ទីម៉ែត្រអូពេលប្រាប្រាហើយខោដែលធ្លាប់តែស្លៀកបញ្ចូលប្រាជាធូររលុងនាងសង់ខោធ្លាប់តែស្លៀកបញ្ចូលឥឡូវធូររលុងទំហំចង្កេះថយចុះបាន5សង់ទីម៉ែត្រអូអស្ចារ្យណាស់ពេលប្រាហើយរុញខ្សែក្រវ៉ាត់ត្រូវការខិតតមុខថែមទៀតចំពោះលោកកាវិញឃើញយ៉ាងច្បាស់ក្រឡែតរុនខ្សែក្រវ៉ាត់កាន់តែខិតទៅមុខចំណែកទំហំចង្កេះវិញថយចុះដល់ទៅ7សង់ទីម៉ែត្រលោកដាច់បំផុតនៅកូរ៉េនិងជប៉ុនដើម្បីពង្រីកផ្ទៃក្រឡានៃការរំពាត់ចង្កេះយើងបានដាក់បញ្ចេញនូវបន្ទះថ្មីខ្នាតធំដែលមិនធ្លាប់មានមិនថាផ្នែកកណ្ដាលនៃក្បាលពោះឬផ្នែកចំហៀងនៃចង្កេះសុទ្ធតែអាចរំពាត់ទៅដល់បានហើយអាចឈានទៅដល់ការគ្រប់គ្រងដែលមានប្រសិទ្ធភាពវៃប្រហារជាតិខ្លាញ់ក្បាលពោះបានយ៉ាងមានប្រសិទ្ធភាពក្បាលពោះមានសាច់ច្រើនក្បាលពោះធំអាក្រក់មើលក្បាលពោះមានខ្លាញ់ច្រើនប្រើ Lolo Skin Nitrate ធ្វើឲ្យអ្នកមិនស្មុគស្មាញនឹងបញ្ហាធាត់ទៀតទេសំបីតែពេលគេងក៏អាចប្រើបានដែរក្រៃពេលប្រើហើយក្បាលពោះខ្ញុំរៀបស្មាស្លៀកសម្លៀកបំពាក់អីក៏សមដែរមិនពិបាកហាត់ប្រាណទេគ្រាន់តែបាត់ Lolo Skin Nitrate គឺអាចមើលឃើញប្រសិទ្ធភាពហើយក្បាលពោះប្រែជារៀបស្មើមានជំនឿចិត្តឡើងវិញជាមួយ Lolo Skin Nitrate ចង់បានរាងស្រឡូនស្អាតសូមទូរស័ព្ទកុំងឥឡូវនេះភ្លាមទៅផលិតផលយើងខ្ញុំមានលក់តាមបណ្ដាផ្សារទំនើបនិងតាមការទំនាក់ទំនងលេខទូរស័ព្ទលើកញ្ចក់ទូរទស្សន៍តែប៉ុណ្ណោះសូមលោកអ្នកប្រយ័ត្នប៉ះរបស់ខ្លាញ់ខ្លាយសន្លាក់សន្លាក់សន្លាក់សុទ្ធតែជាសន្លាក់មិនអាចស្លៀកសម្លៀកបំពាក់ស្អាតព្រោះស្នាមសន្លាក់ធ្វើឲ្យស្បែកលែងស្រស់ស្អាតព្រោះស្នាមសន្លាក់ធ្វើឲ្យបាត់បង់ជំនឿចិត្តក្នុងមួយថ្ងៃមានមនុស្សរាប់លានអ្នករស់នៅជាមួយនឹងស្នាមសន្លាក់មិនថាស្នាមថ្មីឬចាស់ឬមិនអាចសង្គ្រោះបានឬត្រូវរស់នៅបែបនេះមួយជីវិតឥឡូវនេះមានយ៉ាស្មាក់ដ៏អស្ចារ្យនេះហើយគឺជាអ្នកបង្ក្រាបស្នាមសន្លាក់មនុស្សជាង 50,000 នាក់បានប្រើប្រាស់រួចឃើញប្រសិទ្ធភាពមិនបាច់ធ្វើការវះកាត់មិនបាច់មើលថែជាពិសេសទៅធ្វើការទៅរៀនក្នុងផ្ទះក្រៅផ្ទះអាចប្រើបានគ្រប់ពេលកម្ពុជាអ្នកបំបត្តិស្នាមបំបត្តិគ្មានសល់ទេកម្ពុជាអ្នកបំបត្តិស្នាមសុភមង្គលជានិរន្តរ៍អ្នកបំបត្តិស្នាមយ៉ាស្មាក់ជ្រើសរើសប្រើបច្ចេកទេស Endochem របស់ប្រទេសស្វីសធ្វើឲ្យប្រូតេអ៊ីននិងទីតញោមចូលទៅពង្រោះកោសិកាខ្លាញ់របស់ស្បែកធ្វើឲ្យស្បែករបស់អ្នកដុះឡើងវិញបានសារធាតុជ្រាបចូលសរសៃស្បែកជាបាល់និងដាស់ស្បែកឲ្យរស់ឡើងវិញនិងកម្ចាត់បណ្ដុំកោសិកាខូចសូម្បីតែស្នាមវះកាត់ក៏អាចជាសះស្បើយបានដែរដបងទីរក់ធំពេកកើតមិនរួចក៏ត្រូវវះពោះសំណាំងណាស់សុខសានទាំងម្ដាយទាំងកូនតែគេមិនអស់ចិត្តខ្លាចមានសន្លាក់មិនស្អាតខ្ញុំឈប់ស្លាញ់គេខ្ញុំដឹងថាបងស្លាញ់ខ្ញុំស្មោះតែស្រីលែងលោកនេះអ្នកណាមិនចង់ស្អាតមានស្នាមកបិតលើពោះអ្នកណាព្រមទៅពេលលាបដៃពីមានសភាពតាំងដបងមានអារម្មណ៍អ្វីទេ10ថ្ងៃក្រោយទៅដឹងថាមុខសន្លាក់ប្រែពណ៌ហើយឥឡូវបងមិនប្រណិតមើលទេមិនដឹងថាខ្ញុំធ្លាប់វះនោះទេមិនខុសទេនេះគឺជាកំពូលអ្នកកំចាត់ស្នាមយ៉ាស្មាក់ប្រើតែ2-3ឈុតអ្នកនឹងអាចបង្ហាញភាពស្រស់ស្អាតរបស់អ្នកព្រោះស្នាមសន្លាក់ទៀតទេមិនថាស្នាមចាស់ឬស្នាមថ្មីទេមិនថាស្នាមវះស្នាមរលាកស្នាមមុនឬស្នាមសង្វារយ៉ាស្មាក់អាចធ្វើឲ្យវាបាត់គ្មានស្រមោល
ផលិតផលយើងខ្ញុំមានលក់តាមបណ្ដាផ្សារទំនើបនិងតាមការទំនាក់ទំនងលេខទូរស័ព្ទលើកញ្ចក់ទូរទស្សន៍តែប៉ុណ្ណោះសូមលោកអ្នកប្រយ័ត្នប៉ះរបស់ខ្លាញ់ខ្លាយ